អល់ឡោះបានរំលឹកនៅអាយ៉ាតបន្ទាប់ទៀតថាអ៊ីននមលមុមីនូណាអល់ឡាហ្ស៊ីណាអាមនុប៊ីលឡាហ៊ីវ៉ារ៉ស៊ូលីពិតប្រាកដណាស់អ្នកមានជំនឿដល់ពិតប្រាកដនោះណាជាអ្នកដែលជឿនឹងអល់ឡោះនិងរ៉ស៊ូលរបស់អល់ឡោះស៊ុមលំយ៉ារតាប៊ូបន្ទាប់មកគាត់អត់មានលាយឡំនឹងប្រការសេរិកឬក៏ប្រការសង្សារសង្ស័យណាមួយនៅក្នុងជំនឿទេអានឹងបានហៅថាអ្នកអ៊ីម៉ានអីហ៎អញ្ចឹងចង់និយាយថាបើសិនជាតក់វ៉ាមីបងប្អូនជាអ្នកដែលសម្រេចយ៉ាងជឿតាមអល់ឡោះហើយសូមបំបត្តិឲ្យអស់អាជំនឿណាហើយដែលពាក់ព័ន្ធនឹងប្រការដែលអល់ឡោះហាមខត់អំមកថាងយល់សពឃើញអញ្ចេះនេះល្អហើយសង្ស័យតែល្អអានឹងកុំព្រោះអានឹងអត់មានត្រូវបំបត្តិអានឹងអស់ឬក៏អេកាលតក់លិននោះដោយក្រាន់បាដែរឲ្យតែយប់ចំអាត់ឡើងលិនដាក់អីនំប៉ាំនំអីទៅហ្នឹងដូចថារេសគីមកដែរអានឹងអត់ទេត្រូវបំបត្តិអស់កាលណាមានចំណុចហ្នឹងអាអ៊ីម៉ាន់ហ្នឹងអត់នៅជាមួយគ្នាទេព្រោះពីរហ្នឹងអត់នៅជាមួយគ្នាបានទេមួយសេរិកនឹងអល់ឡោះមួយអ៊ីម៉ាន់អត់ដល់នៅមួយគ្នាបានអ៊ីម៉ាន់នៅជាមួយនឹងអល់ឡោះសេរិកគឺជាប្រការដែលអល់ឡោះហាមឃាត់អញ្ចឹងជួយនេះបំបត្តិអានឹងអស់មានន័យថាអត់មានឲ្យនៅសល់មន្ទិលសង្ស័យទេឬឧទាហរណ៍មួយទៀតថាឥឡូវស្រូវឆ្នាំនេះលក់សំសោដាច់សោះតើរកគ្រូទាយមកវិញយ៉ាងម៉េចអានឹងក៏សិតតែចំណុចដែរពាក់ព័ន្ធនឹងអ៊ីម៉ានរបស់យើងខ្សោយដែរហ្នឹងអញ្ចឹងអល់ឡោះថាអញ្ចឹងណាថាអ្នកដែលមានជំនឿពិតប្រាកដនោះគឺអ្នកដែលជឿនឹងអល់ឡោះនឹងរ៉ាសូលហើយអត់មានលៀងការសង្ស័យណាមួយដែលច្បាប់ហាមទេវយាហឌូប៊ីអំវ៉ាលីហឹមវ៉ាអំហ្វូស៊ីមហ្វីសាប៊ីលីឡាចំណុចមួយទៀតរបស់អ្នកមានជំនឿដែរគឺពួកគេបានលះបង់ទ្រព្យសម្បត្តិរបស់ពួកគេហើយនឹងខ្លួនប្រាណរបស់ពួកគេនេះក្នុងបុព្វហេតុរបស់អល់ឡោះចង់និយាយថាទ្រព្យសម្បត្តិដែលគេមានគេចែកចាយក្នុងបុព្វហេតុរបស់អល់ឡោះហើយខ្លួនប្រាណរបស់គេក៏គេលះបង់ដើម្បីបុព្វហេតុរបស់អល់ឡោះដែរអានេះគឺថាធ្វើជីហឺតធ្វើអីពីសម័យមុនណាតែការលះបង់ទ្រព្យសម្បត្តិនេះក្នុងបុព្វហេតុរបស់អល់ឡោះយើងមានរហូតដល់ថ្ងៃកិយាម៉ាត់អត់ចេះអស់ទេទង្វើដែលយើងត្រូវធ្វើចង់និយាយថាយើងប្រើប្រាស់លុយកាក់ដែលអល់ឡោះប្រទានឲ្យយើងនេះយើងចែករំលែកទៅលើផ្លូវណាដល់អល់ឡោះប្រើឧទាហរណ៍ថាក្មេងកំព្រាជួយសាងសង់ផ្ទះរបស់អល់ឡោះចូលរួមដោយមីបានធ្វើនេះហើយចូលគ្នាតិចតួចមែនដើម្បីធ្វើម៉ាស៊ីតអានេះគេហៅថាក្នុងបុព្វហេតុរបស់អល់ឡោះព្រោះម៉ាស៊ីតនេះជាទីតាំងដែលដើម្បីធ្វើអ៊ីបាដចំពោះអល់ឡោះរហូតដល់អល់ឡោះថាបៃតុលឡោះណាផ្ទះរបស់អល់ឡោះណាអញ្ចឹងយើងចូលរួមដើម្បីធ្វើអាហ្នឹងអាហ្នឹងគេហៅថាលះបង់ទ្រព្យសម្បត្តិដើម្បីបុព្វហេតុរបស់អល់ឡោះមីដាក់តិចបានតិចមីដាក់ច្រើនបានច្រើនអាហ្នឹងគឺជាការងារដែលដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យចឹងនេះជារូបភាពនៃអ្នកដែលមានអ៊ីម៉ាននឹងអល់ឡោះជាម្ចាស់គឺគេលះបង់ចឹងគេអត់កំណាញ់ទេគេអត់កំណាញ់ទេព្រោះអានេះជាអ្វីដែលគេធ្វើទៅគឺផលនឹងរត់ចូលគាត់ចឹងគាត់អត់កំណាញ់ទេអល់ឡោះបានបន្តទៀតថាអ៊ូឡាអ៊ីកហូមូសាឌីកូនចឹងពួកទាំងអស់នេះហើយគឺបុគ្គលដែលមានសមាសភាពអញ្ចឹងហើយដូចនេះហើយគឺជាអ្នកដែលសិទ្ធិគូនអសរដេគូនគឺជាអ្នកដែលមានជំនឿពិតប្រាកដចំពោះអល់ឡោះអញ្ចឹងអ្នកដែលមានជំនឿពិតប្រាកដចំពោះអល់ឡោះដល់អល់ឡោះបានរៀបរាប់អញ្ចឹងគឺទី1សម្អាតចិត្តរបស់គាត់កុំឲ្យពាក់ព័ន្ធនឹងប្រការសិរិកដល់អល់ឡោះឬក៏ប្រការផ្សេងផ្សេងណាដល់អល់ឡោះហាមឃាត់ហើយទី2ក៏លះបង់ទ្រព្យសម្បត្តិរបស់គាត់តាមដែលគាត់អាចធ្វើបាននៅក្នុងបុព្វហេតុរបស់អល់ឡោះហ៊ូស៊ុបហានតាឡា